ហើយយើងចប់ត្រឹមនឹងទើបស្គាល់គេសុំស្អប់មងដល់ម្លឹងអូនដូចមនុស្សស្រអវឹងនិយាយលែងដឹងអីជឿដល់មួយរយគេស្នាមពេជ្រហើយបានអូនបែរួលថ្ងៃបងមនុស្សចាញ់ស្នេហ៍ត្រឹមមើលគេក្បែរស្រីគ្មានសិទ្ធអាចធ្វើអ្វីក្រៅពីក្តាប់ដៃយំមួយនាទីក៏ឈឺឲ្យតែនឹកដល់អូនបែរដងលែងនៅខ្លួនធ្លាក់ដល់ដីកប់ពួងជ្រោមវាឈឺខ្លាំងបំផុតស្ទើរតែមិនអាចទ្រមឲ្យគ្រូពេទ្យសុំថ្នាំលេបយ៉ាងណាអូមិនបាត់ជុំគឺខ្វាំងអ្នកថែរស់បានយូរប៉ុណ្ណាដល់ដងហាមពេលណាហើយឈ្មោះអូនមិនចេញដាច់ចិត្តនឹកអូនមួយនេះវាក៏ដូចត្រង់សាច់ប្រហែលអាចស្ទះស្លាប់មិនអាចប្រាប់ដល់អូចិត្តនឹកអូនមួយនេះវាក៏ដូចគ្រប់សាច់ប្រហែលអាចស្ទះស្លាប់ព្រោះមិនអាចប្រាប់ដល់